រ៉ូបហ្នឹងគេពាក់ចេញខ្ជុតគ្រប់គ្នាតែដល់ពេលខ្ញុំពាក់ហើយចេញ Annabelle បណ្ដោយថ្ងៃនេះខ្ញុំនឹងធ្វើសកម្មភាពរបស់ខ្ញុំក្នុងមួយថ្ងៃពេញឲ្យអ្នកគ្នាមើលហ្មងនិយាយពីថាផឹកឡើងហ្នឹងគឺថារៀបចំខ្លួនទៅរៀនសិនអញ្ចឹងណាហើយឆ្មារបស់ខ្ញុំនេះអ្នកគ្នាឃើញឯងគឺខ្ជិលខ្លាំងហ្មងយកវាមកដាក់នៅមុខកាមេរ៉ាចឹងគ្មានមើលកាមេរ៉ាទេពេលទៅដល់សាលាខ្ញុំអត់សូវបានថតអីអ្នកគ្នាមើលច្រើនទេពេលទៅរៀនណាបានឲ្យទៅដោះហ្មងចេញទៅផ្ទះទេដើម្បីទៅយកអីវ៉ាន់ដោយសារតែអីវ៉ាន់ហ្នឹងមកថ្មីរហូតហ្មងអ្នកទាំងគ្នាឃើញហើយឲ្យចេញទៅរៀនមកដូចខ្ញុំនិយាយចឹងគឺមានអីចូលផ្ទះរហូតហ្មងហ្នឹងដែលថាអត់ម្ដងទេតែអីវ៉ាន់លើកនេះខ្ញុំអត់បានទិញទេខាមីដាស់អ្នកសិនឲ្យខ្ញុំមកអ្នកគ្នាឡើងធ្ងន់ហ្មងណាដឹងតែបានរបស់ញ៉ាំទៀតហើយដល់ពេលបើកមកឃើញជាមួយនឹងមីដាស់ special spicy នេះឡើងប្លែកហ្មងហើយដោយសារតែខ្ញុំញ៉ាំមីដាស់ច្រើនរសជាតិហើយអត់ដែលឃើញរសជាតិនេះទេប្រហែលជានេះជាផលិតផលថ្មីរបស់ក្រុមហ៊ុនមីដាស់ហើយប្រអប់របស់គេមានច្រើនណាស់អ្នកគ្នាចូលមាត់មួយម៉ាត់មកឡើងឆ្ងាញ់ប្លែកហ្មងអ្នកទាំងគ្នាញ៉ាំហើយគឺខ្ញុំនឹកឃើញដល់ពួកម៉ាក់របស់ខ្ញុំមកដោយសារពួកម៉ាក់របស់ខ្ញុំមកចូលចិត្តណាស់របស់បែបហិលហិលអញ្ចឹងហ៎ចឹងហើយខ្ញុំក៏បានទាញកាបូបយកមីដាស់មកប្រអប់ដាក់ចូលតែម្ដងព្រោះអីថ្ងៃនេះខ្ញុំត្រូវទៅថតរូបលេងមួយពួកម៉ាក់របស់ខ្ញុំម្នាក់គ្នាចឹងហើយបានខ្ញុំមកធ្វើការ get ready សិនអញ្ចឹងណាខ្ញុំពាក់ឈុតអញ្ចឹងទៅដោយសារតែកន្លែងខ្ញុំទៅថតហ្នឹងចេញមកបែបនៅឆាហូតយើងអីអញ្ចឹងណាអញ្ចឹងខ្ញុំពាក់អញ្ចឹងទៅគឺវាស៊ីមែនតើហ្មងឥឡូវនេះតុក្កតា Annabelle ម្នាក់នេះរៀបចំខ្លួនហើយហើយកំពុងតែចេញទៅហើយហើយមកដល់កន្លែងថតរូបឡើងភ្ញាក់ហ្មងដោយសារពួកម៉ាក់របស់ខ្ញុំហ្នឹងពាក់ឡើងបែបចូលឆ្នាំចិនហើយខ្ញុំវិញឡើង Annabelle ម្នាក់ឯងទៅថតមួយគ្នាអត់ស៊ីគ្នាហ្មងឃើញពួកម៉ាក់របស់ខ្ញុំប្រុងប្រៀបថតរូបហ្នឹងដោយសារគេប្រកែថតរូបណាអ្នកគ្នាថត100ប៉ុស្តិ៍ឲ្យត្រូវបានតែមួយគត់ហើយថតរូបប៉ុណ្ណឹងមកជុំឲ្យងំបូលីយើងទៀតថាយើងវិញឡើងដូចតុក្កតា Annabelle ថតរូបមកដល់កន្លែងនេះឃើញរបស់លេងនាំគ្នាលេងអង្គុយលេងអីពួកម៉ាក់ខ្ញុំដាក់ចូលមាត់បាត់ហើយខ្ញុំឡើងកៀងមកថាអឺមិនបានទៅញ៉ាំអង្គុយវាថាវាឃ្លានពេកក៏ដឹងញ៉ាំអីមានអារម្មណ៍សាបមាត់តែសំណាងអីខ្ញុំចេះសកួរជាមួយនឹងមីដាស់មកតាមដែលនេះគឺជាផលិតផលថ្មីរបស់មីដាស់មានរសជាតិពុះកបួសំខាន់ណាស់មានជាមួយនឹងព្រះនាងតូចនៅរដំចេណាជា BA ថែមទៀតផងពេលដែលពួកម៉ាក់ខ្ញុំញ៉ាំហើយឡើងវ៉ាវហ្មងដោយសារតែរសជាតិគឺឆ្ងាញ់មែនតើហ្មងពេលយើងញ៉ាំទៅឡើងប្លែកមាត់មែនតើហ្មងជាពិសេសពេលដែលយើងទៅណាមកណាសាបមាត់អីដាក់មកអូយឆ្ងាញ់ខ្លាំងនិយាយទៅផលិតផលរបស់មីដាស់គឺមានច្រើនរសជាតិមែនតើប៉ុន្តែរសជាតិថ្មីនេះគឺកាន់តែអែហ្មងដែលជារសជាតិពូកោបួពេលដែលញ៉ាំទៅគឺហឹរស្រួយស្រាប់ឆ្ងាញ់មែនតើតែម្ដងឡើងដូចពូកោប៉ិតប៉ិតចឹងណាហើយបើអ្នកទាំងអស់គ្នាចង់ទិញអ្នកគ្នាអាចទិញនៅតាមហាងទំនិញទូទាំងប្រទេសតែម្ដង។